ុមហ៊ុនអាកាសចរអេមីរ៉ាតរបស់ទីក្រុងឌូបៃនៃប្រទេសអេមីរ៉ាតអារ៉ាប់រួមបានហាមឃាត់អ្នកដំណើរមិនអោយយកម៉ាស៊ីនផ្ញើសារ Picture និង iCom Walkie Talkies មកតាមជើងហោះហើររបស់ខ្លួនឡើយបន្ទាប់ពីការវាយប្រហារលើក្រុម Hezbollah នៅលីបង់កាលពីខែមុនមានពាក់ព័ន្ធនឹងការផ្ទុះឧបករណ៍ប្រភេទនេះនៃបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី5ខែតុលាឆ្នាំ2024ក្រុមហ៊ុនបានចេញសេចក្តីថ្លែងការណ៍មួយលើគេហទំព័ររបស់ខ្លួនកាលពីថ្ងៃសុក្រសប្តាហ៍នេះថាអ្នកដំណើរទាំងអស់ដែលទៅនឹងមកពីទីក្រុងឌូបៃមិនអាចយកម៉ាស៊ីនផ្ញើសារ Picture ក៏ដូចជា iCom Walkie Talkies មកតាមខ្លួនឬទុកក្នុងវ៉ាលីនោះទេវត្ថុហាមឃាត់ណាដែលត្រូវបានរកឃើញនឹងត្រូវរឹបអូសដោយប៉ូលីសក្រុងឌូបៃជាផ្នែកមួយនៃការបង្កើនវិធានការសន្តិសុខក្រុមហ៊ុនអាកាសចរធំជាងគេនៅមជ្ឈមណ្ឌលពីមួយនេះក៏បានប្រកាសផ្អាកជើងហោះហើរទៅប្រទេសអ៊ីរ៉ាក់និងអ៊ីរ៉ង់រហូតដល់ថ្ងៃអង្គារផងដែរគណៈសេវាកម្មទៅកាន់ប្រទេសយ៉ូដានីនឹងបន្តឡើងវិញនៅថ្ងៃអាទិត្យរីឯជើងហោះហើរទៅលីបង់នៅតែផ្អាករហូតដល់ថ្ងៃទី15ខែតុលាដោយសារតែការកានឡើងនៃការវាយប្រហាររបស់អ៊ីស្រាអែលប្រឆាំងក្រុម Hezbollah គាំទ្រដោយអ៊ីរ៉ង់រួមទាំងការវាយប្រហារក្បែរអាកាសយានដ្ឋានរបស់ទីក្រុងបេរុតកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee